ចឹងដល់វិស័យនោះយើងមានដូចជាវិស័យសំណង់វិស័យសំណង់នេះគឺជាវិស័យជំនាញបច្ចេកទេសមួយដែលត្រូវការអ្នកជំនាញហើយយើងដឹងហើយថាវិស័យសំណង់កំពុងតែផុសផុលណាស់នៅក្នុងកម្ពុជាយើងឃើញសំណង់គ្រប់ទីកន្លែងត្រូវការសាងសង់ត្រូវការអ្នកជំនាញហើយយើងខ្វះអ្នកជំនាញហេតុអីបានយើងប្រើអ្នកជំនាញបរទេសដោយសារយើងខ្វះអ្នកជំនាញហើយតាមច្បាប់ការងារគឺថាអនុញ្ញាតឲ្យមានអ្នកជំនាញបរទេសទៅកម្រិតណាមួយដែលចាញ់ច្បាប់ការងារផងដែរអញ្ចឹងឱកាសការងារជាច្រើននៅកម្ពុជាគឺផ្ដល់សម្រាប់ប្រជាជនកម្ពុជាយើងអញ្ចឹងហើយបានចារយុវជននឹងទៅរៀនជំនាញចំពោះវិស័យសំណង់នេះយើងបង្កើតឡើងយើងមានដូចជាខាងជាងកំបោរខាងដំឡើងគ្រឿងសម្រាប់ដំឡើងគ្រឿងសង្ហារឹមក្នុងអគារខាងតបណ្ដាញទឹកអគិសនីដំឡើងពុំសរសៃដែកការ៉ូជាដើមឡាក់ដែលយើងត្រូវការកម្លាំងក្នុងស្រុកយើងលើពីនោះគឺកម្រិតវិស្វករកម្រិតអ្នកជំនាញចំពោះផ្សេងៗទៀតហើយទី2វិស័យទី2គឺវិស័យអគិសនីនិងថាមពលវិស័យអគិសនីថាមពលនេះក៏យើងកំពុងតែអភិវឌ្ឍបណ្ដាញអគិសនីបណ្ដាញវិរិយអគិសនីនិងថាមពលផ្សេងៗពីព្រោះឧស្សាហកម្មដើរដោយសារថាមពលគ្មានថាមពលគ្មានឧស្សាហកម្មដើរគ្មានសេវាកម្មដើរទេឧទោបផ្ទះយើងបើសិនជាយើងអត់ភ្លើងបើសិនជាយើងពុំមានភ្លើងគឺមានបញ្ហាប្រឈមនឹងការរស់នៅណាអញ្ចឹងហើយបញ្ហាថាមពលសំខាន់ហើយបញ្ញាតាមពលនេះក៏យើងត្រូវការអ្នកជំនាញនេះក្រៅពីវិស្វករដែលកម្រិតបានសិក្សាក៏យើងត្រូវការអ្នកជំនាញដូចជាការជួសជុលថែទាំម៉ូទ័រអគ្គិសនីការដំឡើងប្រព័ន្ធបញ្ជីអគ្គិសនីដាប់ឡាក់ដែលយើងត្រូវការអ្នកជំនាញវិស័យទី3គឺវិស័យអេឡិចត្រូនិកនេះគឺជាការថែទាំជួសជុលបរិក្ខារអេឡិចត្រូនិកដំឡើងថែទាំកាមេរ៉ាសុវត្ថិភាពឥឡូវនេះនៅទីកន្លែងណាក៏យើងត្រូវមានកាមេរ៉ាសុវត្ថិភាពដែរដើម្បីសុវត្ថិភាពនៅទីកន្លែងការងារយើងក៏ដូចជាផ្ទះយើងហើយយើងត្រូវការអ្នកថែទាំអ្នកដំឡើងកាមេរ៉ាអ្នកប្រព័ន្ធអេឡិចត្រូនិកហ្នឹងដើម្បីពិនិត្យមើលដល់យើងចាក់ចេញឆ្ងាយពីលំនៅឋានយើងមើលទៅទូរស័ព្ទយើងបានឃើញឧទាហរណ៍ថាយើងមានកាលឋានមួយយើងដាក់ប្រព័ន្ធកាមេរ៉ាហ្នឹងយើងអាចបញ្ជាពីចម្ងាយមកបានវិស័យកសិកម្មក៏យើងអាចបញ្ជាតាមទូរស័ព្ទឲ្យស្រោចទឹកបានដែរដូច្នេះវាជាអេឡិចត្រូនិកសំខាន់ណាស់នៅជួសត្រួតត្រងលើគ្រប់វិស័យការជួសជុលទូរស័ព្ទដៃក៏ដូចជាកុំព្យូទ័រការដំឡើងថែទាំចន្ទាយន្តជាដំណាក់វិព្រោះយើងមានសំណងខ្ពស់ខ្ពស់ដែលយើងត្រូវការចន្ទាយន្តហើយយើងត្រូវការអ្នកជំនាញក្នុងការដំឡើងក៏ដូចជាការថែទាំនិងជួសជុលវិស័យទី4គឺកាបូនសាលគឺពាក់ព័ន្ធទៅនឹងការបន្សីលោហៈការផ្សាលោហៈធាតុការផ្សាអគ្គិសនីការផ្សាអូស្មန်ឥឡូវនេះយើងឃើញថាសំណង់កម្ពស់3ជាន់4ជាន់ឬក៏2ជាន់អីយើងប្រើគ្រឹះគ្រោកដែកហើយយើងរៀបតែអត់ទេយើងអត់មានប្រើគ្រឹះសសរពីតុងអីទេឯការសាងសង់ក៏លឿនការរើក៏លឿនការជួសជុលក៏លឿនដូច្នេះវាជាកិច្ចការមួយដែលយើងត្រូវការចាំបាច់តាមវិទ្យាគឺមេកានិកទូទៅមេកានិករថយន្តដែលយើងសំដៅទៅលើការជួសជុលថែទាំរថយន្តការថែទាំអគ្គិសនីរថយន្តជាដើមឥឡូវនេះកម្ពុជាយើងកំពុងតែរីកចម្រើនលើគ្រប់វិស័យហើយការប្រើប្រាស់យានយន្តនេះគឺច្រើនណាស់5ឆ្នាំទៅមុខទៀត10ឆ្នាំមុខទៀតនឹងកាន់តែច្រើនថែមទៀតដូច្នេះហើយយើងត្រូវការជំនាញនៃការថែទាំរថយន្តជួសជុលរថយន្តនេះខ្ញុំសង្កេតឃើញថានារីទុង35ទៅ40%បានជួយរៀនវិស័យនេះពីមុនយើងឃើញថាការជួសជុលថែទាំរថយន្តនេះច្រើនតែបរិសុទ្ធប៉ុន្តែបច្ចុប្បន្ននារីក៏ចាប់អារម្មណ៍រៀនដែរពីព្រោះគាត់ថាមុខវិជ្ជានឹងអាចរកការងារធ្វើបានស្រួលហើយចំណូលបានខ្ពស់
មានប្រភពចេញពីតំបន់ព្រៃភ្នំអាម៉ាសូនរុក្ខជាតិដ៏កម្រនិងពិបាករកបំផុតឈ្មោះខេតក្លរនិងមីស្កាមីស្កាដែលជនជាតិដើមនៅទ្វីបអាមេរិកខាងត្បូងចាត់ទុកថាជាឱសថទិព្វត្រូវបានក្រុមជំនាញវិទ្យាសាស្ត្រឱសថជប៉ុនយកទៅសម្រាប់សម្រាំងជាមួយគ្រឿងផ្សំ3មុខសំខាន់ៗទៀតគឺ Nano ECF Prebiotic GOS និង Food Fiber ដើម្បីផលិតបានជាកំពូលអាហារបំពន់ Necoba សម្រាប់ជំនួយសុខភាពដ៏អស្ចារ្យ Necoba ជួយពង្រឹងអង្គតិកោក្នុងរាងកាយឲ្យខ្លាំងប្រឆាំងមេរោគនិងសារធាតុពុលថែមទាំងជួយឲ្យមានប្រក្រតីភាពសុខភាពក្រពះពោះវៀននិងការបន្ទោបង់ដរលូន Necoba ជួយបង្កើនសម្រស់និងប្រឆាំងភាពចាស់ហើយត្រូវបានវេជ្ជបណ្ឌិតនៅប្រទេសជប៉ុនណែនាំឲ្យប្រើប្រាស់ជាទូទៅដើម្បីរក្សាសុខភាពនិងរស់បានអាយុវែង Necoba អាចកំបាំងនៃសុខភាព